ង្គមស៊ីវិលរិះគន់ការតែងតាំងនិងផ្ដល់ឋានៈបន្ថែមដល់កូនប្រុសរបស់លោកហ៊ុនសែនថាគ្រាន់តែដើម្បីរក្សាអំណាចត្រកូលហ៊ុនក្រុមយុវជនបន្តធ្វើយុទ្ធនាការថ្ងៃទី2ជិះកង់ពីខេត្តសៀមរាបទៅភ្នំពេញដើម្បីទាមទារឲ្យរដ្ឋាភិបាលគោរពសិទ្ធិមនុស្សអង្គការលីកាដូស្នើឲ្យរដ្ឋាភិបាលបិទមណ្ឌលសង្គមគិច្ចព្រៃស្ពឺក្រោយពីរកឃើញមានមនុស្សស្លាប់ជាបន្តបន្ទាប់សិស្សដែលបោះបង់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ភាគច្រើនដោយសារបញ្ហាជីវភាពនិងគុណភាពអប់រំសាលារដ្ឋរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតបាទជាបន្តទៅនេះខ្ញុំបាទថាថៃសូមជូនព័ត៌មានពិស្ដារដូចតទៅបាទលោកនាងជាទីមេត្រីមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីបកប្រឆាំងរិះគន់ថាការដំឡើងឋានៈដល់កូនប្រុសរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ាណិតនិងមនុស្សជំនិតរបស់លោកហ៊ុនសែនមួយចំនួនទៀតឲ្យមានឋានៈស្មើរដ្ឋមន្ត្រីជាការខ្ជិះខ្ជែងថវិកាជាតិដើម្បីពង្រឹងអំណាចលោកហ៊ុនសែនទោះជាយ៉ាងណាមន្ត្រីគណៈបកកណ្ដាលអំណាចឆ្លើយតបថាការតែងតាំងមន្ត្រីណាមួយគឺជាភាពចាំបាច់របស់រដ្ឋាភិបាលនិងផ្អែកលើគុណសម្បត្តិរបស់មន្ត្រីទាំងនោះបាទលោកសេចក្ដីបណ្ឌិតរាយការណ៍ព័ត៌មាននេះមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីគណៈបកប្រឆាំងរំលឹកទៅរដ្ឋាភិបាលលហ៊ុនសែនថាការព្យាយាមតែងតាំងសាច់ញាតិនិងបក្សពួករបស់ខ្លួនជាបន្តបន្ទាប់ដោយសពថ្ងៃនេះអាចបង្កទៅជាទំនាស់ផលប្រយោជន៍និងមិនអាចផ្ដល់ផលចំណេញដល់ជាតិឡើយពួកគេថាទង្វើបែបនេះមិនមែនដើម្បីសង្គមមានភាពល្អប្រសើរទេប៉ុន្តែគ្រាន់តែជាការទប់លំនឹងនិងអំណាចរបស់លោកហ៊ុនសែនដើម្បីអាចឈរជើងតទៅមុខទៀតបានប៉ុណ្ណោះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សុថាយល់ថាការដំឡើងឋានៈទៅកូនប្រុសរបស់លោកហ៊ុនសែននៅពេលនេះអាចបង្កឲ្យមានទំនាស់ផលប្រយោជន៍ដែលធ្វើឲ្យកន្លែងធ្វើការងារក្លាយជាកន្លែងប្រមូលផលប្រយោជន៍និងបង្កើតបានជាអំពើពុករលួយថែមទៀតផងមន្ត្រីសង្គមស៊ីវិលរូបនេះស្នើទៅរដ្ឋាភិបាលថាគួរតែងតាំងមន្ត្រីណាមួយគឺធ្វើដោយឯករាជ្យតម្លាភាពនិងពិនិត្យមើលស្នាដៃលោកបន្តទៀតថាបើបញ្ហានេះมันអាចកែលម្អបានទេពិបាកនឹងឲ្យគេជឿថារដ្ឋាភិបាលឬស្ថាប័នពាក់ព័ន្ធដែលពោពេញទៅដោយការតែងតាំងគ្រួសារបពុនិយមបែបនេះថាជាកន្លែងការងារស្អាតស្អំណាស់ទី1គឺអាចបង្កើតមានអំពើពុករលួយក្នុងស្ថាប័នទី2វាពួយទៅនាំមិនអាចចាត់វិធានការទៅលើគោលដៅប្រខុសអាចថាទី3គឺថាធ្វើឲ្យមនុស្សនឹងយកកន្លែងធ្វើការនេះជាកន្លែងប្រមូលបច្ច័យខ្លួនឯងចឹងមកគេជិះវាហ្នឹងពួកកម្អយថាយើងហ្នឹងកូនធ្វើខុសទៅមានហ៊ានចាត់ការកូនចឹងណាតាមប្រជាច្បាប់ដូចហ្នឹងគាត់ជាកូនគាត់ជាមិត្តគាត់ជាភ័ក្របងប្អូនជាអ្នកស្គាល់គ្នាធ្លាប់មានប្រយោជន៍ដល់បាក់ដល់ប្រយោជន៍ដល់ឡើងខ្លួនឯងចឹងហ្នឹងមកគេឲ្យជិះវាហ្នឹងស្រដៀងគ្នានេះដែរប្រធានសហភាពសហជីពកម្ពុជានឹងជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនសង្កេតឃើញថាកូនអ្នកស្រែដែលប្រឹងប្រែងរៀនសូត្រមិនងាយទទួលបានការតែងតាំងតួនាទីខ្ពស់ក្នុងស្ថាប័នរដ្ឋនោះទេលោកបន្តទៀតថាទោះមានការតែងតាំងមន្ត្រីជាបន្តបន្ទាប់ក្នុងជួររដ្ឋាភិបាលយ៉ាងណាក្តីក៏ប៉ុន្តែលោកថាបញ្ហាសង្គមការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យមិនទាន់ត្រូវបានកែលម្អនៅឡើយទេលោករងឈុនយល់ថាការដែលលោកហ៊ុនសែនតែងតាំងកូនកូនរបស់ខ្លួនឲ្យកាន់ការងារប្រទេសជាតិដោយសពថ្ងៃនេះដើម្បីជួយការពារអំណាចរបស់ខ្លួនឃើញការតែងតាំងបន្តបន្តប៉ុនគាត់ថាតំណែងតួនាទីដែលតែងតាំងឲ្យតែងតាំងទៀតហ្នឹងក៏មិនអាចធ្វើឲ្យសង្គមនឹងល្អប្រសើរបានដែរបើតាមយើងមើលទៅពីព្រោះឃើញតែងតាំងជារឿយរឿយប៉ុន្តែស្ថានភាពសង្គមហ្នឹងក៏នៅតែមានការរំលោភសិទ្ធិមនុស្សនៅតែក្រីក្រដូចថាវាមិនទាន់ឃើញថាឲ្យវាថាល្អប្រសើរប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលបែបនេះក្រោយពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសារទៅព្រះមហាក្សត្រឲ្យដំឡើងឋានៈកូនប្រុសរបស់ខ្លួនគឺលោកហ៊ុនម៉ាណិតដែលជាអគ្គនាយកនៃអគ្គនាយកដ្ឋានស្រាវជ្រាវចារកម្មនៃក្រសួងមន្ត្រីសង្គមស៊ីវិលនិងមន្ត្រីគណបកប្រឆាំងរំលឹកទៅរដ្ឋាភិបាលនៃក្រសួងការពារជាតិនិងជានាយករងខុទ្ទកាល័យនាយករដ្ឋមន្ត្រីផងនោះឲ្យឡើងឋានៈស្មើនឹងរដ្ឋមន្ត្រីបន្ថែមលើមុខងារបច្ចុប្បន្នព្រះរាជក្រឹត្យចុះកាលពីថ្ងៃទី6ខែធ្នូបានដំឡើងឋានៈនាយរងខុទ្ទកាល័យនាយករដ្ឋមន្ត្រី4រូបផ្សេងទៀត
ក្នុងនោះរួមមានលោកប៉ាន់ខែប៊ុនថនជាមេដឹកនាំបាតកម្មហឹង្សានៅមុខវិមានរដ្ឋសភាកាលពីឆ្នាំ2015ដែលកាលនោះក្រុមបាតកោបានវាយដំសមាជិកសភាគណៈបកសង្គ្រោះជាតិ2នាក់ឲ្យរងរបួសធ្ងន់លោកប៉ាន់ខែប៊ុនថនក្រៅពីមានតួនាទីជានាយរងខុទ្ទកាល័យនាយករដ្ឋមន្ត្រីដែលមានឋានៈស្មើនឹងរដ្ឋមន្ត្រីលោកក៏ជាប្រធានសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពនិងជាប្រធានសមាគមមួយចំនួនទៀតដែលធ្វើសកម្មភាពជួយការពីអំណាចក្រុមគ្រួសារត្រកូលហ៊ុនតាកតោនឹងរឿងនេះវត្តឈូអាស៊ីសេរីនៅពុំទាន់អាចសុំការអត្ថាធិប្បាយណាមួយពីលោកហ៊ុនម៉ាណិតបានទេនៅថ្ងៃទី7ខែធ្នូវត្តឈូអាស៊ីសេរីក៏មិនទាន់អាចរកមធ្យោបាយដើម្បីសុំការបំភ្លឺពីលោកប៉ាន់ខែប៊ុនថនបានដែរនៅថ្ងៃដដែលនេះចំណែកអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាលោកសុកអេសានឆ្លើយតបថាការដំឡើងឋានៈនាយរងខុទ្ទកាល័យនាយករដ្ឋមន្ត្រីនាពេលនេះគឺជាសិទ្ធិសម្រេចរបស់លោកហ៊ុនសែននិងអាស្រ័យលើគុណសម្បត្តិរបស់មន្ត្រីទាំងនោះលោកសុកអេសានថ្លែងការពីសំណើរបស់លោកហ៊ុនសែនទៀតថាការស្នើព្រះមហាក្សត្រឲ្យដំឡើងឋានៈកូនប្រុសលោកហ៊ុនសែននិងមនុស្សជំនិតរបស់ខ្លួននាពេលនេះគឺលោកហ៊ុនសែនជាចៅហ្វាយមានគុណធម៌ដែលបានដំឡើងឋានៈដល់មន្ត្រីដែលមានស្នាដៃអ្នកធ្វើការមានស្នាដៃមានបទពិសោធន៍មានការខិតខំជាក់ស្ដែងហើយមិនតំឡើងឋានៈនីតិអាហ្នឹងគេមិនហៅថាចៅហ្វាយនាយប្រកបដោយគុណធម៌ទេដោយសារថាបងប្អូននឹងមានស្នាដៃមានគុណសម្បត្តិនេះហើយបានត្រូវតំឡើងឋានៈនីតិហើយមិនគិតថាអ្នកក្រៅឬមួយក៏សាច់ញាតិខ្លួនឯងទេអាហ្នឹងត្រូវមើលឃើញអំពីសិលធម៌ដឹកនាំរបស់ឋានៈដឹកនាំបើទោះបីជាមន្ត្រីគណៈបកកណ្ដាលអំណាចព្យាយាមការពារចំណាត់ការរបស់ចៅវាយខ្លួនបែបនេះក្តីប៉ុន្តែមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកឌួងច័ន្ទត្រាថាការដំឡើងតំណែងនេះជាផ្នែកមួយនៃផែនការផ្ទេរអំណាចរបស់លោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតលោកយល់ថានៅពេលណាលោកហ៊ុនម៉ាណែតឈិនជើងកាន់ការងារជានាយករដ្ឋមន្ត្រីពេញដៃហើយលោកហ៊ុនម៉ាណែតអាចនឹងឡើងកាន់ការងារខាងកងទ័ពជំនួសលោកហ៊ុនម៉ាណែតឬក៏ឡើងជារដ្ឋមន្ត្រីក្រសួងការពារជាតិជំនួសលោកទៀបាញ់តែម្ដងក្នុងដំណាក់កាលនេះផងដែរយើងឃើញការរៀបចំរុញខ្សែស្រឡាយតកូលហ៊ុនគឺតាមឋានៈខ្លួនទីរហូតគឺពេលនេះគេរៀបចំហ៊ុនម៉ាណែតឲ្យទៅជាជំនួសជារដ្ឋមន្ត្រីជួររដ្ឋមន្ត្រីហើយហ៊ុនម៉ាណីនឹងគឺឡើងបន្តបន្ទាប់គ្នាដើម្បីមកកាន់តំណែងរបស់ហ៊ុនម៉ាណែតបន្ទាប់ហើយផុតពីនាយករដ្ឋមន្ត្រីបានរឿងមុំរឿងជឿរឿងដៃហើយគេនឹងបដូររូបទៀបាញ់មកចេញហើយដាក់កូនហ៊ុនសែនជំនួសថែមទៀតបាទរយៈពេលជិតមួយអាណត្តិដែលគណៈបកប្រជាជនកម្ពុជាដឹកនាំប្រទេសដោយឯកបករដ្ឋាភិបាលឯកបកលោកហ៊ុនសែនបានតែងតាំងទីប្រឹក្សារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៅតាមក្រសួងស្ថាប័ននានាស្ទើរគ្មានលួសថ្ងៃកូនចៅនិងសាច់ញាតិរបស់លោកហ៊ុនសែននិងមេដឹកនាំគណបកប្រជាជនកម្ពុជាផ្សេងទៀតត្រូវបានតែងតាំងជាមេតបមេប៉ូលីសរដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងអភិបាលខេត្តអភិបាលរងខេត្តហើយទៀតបំផុតក៏ត្រឹមអភិបាលស្រុកដែរលោកហ៊ុនសែនបញ្ចូលឈាមថ្មីរបស់ខ្លួនទាំងក្នុងជួរឋានៈដឹកនាំរដ្ឋាភិបាលនៅថ្នាក់ក្រោមជាតិនិងក្នុងជួរគណបកបែបនេះគណៈកូនប្រុសច្បងរបស់លោកគឺលោកហ៊ុនម៉ាណែតត្រូវបានលោកហ៊ុនសែនរៀបចំឲ្យក្លាយជាបេក្ខជននាយករដ្ឋមន្ត្រីរងចាំបន្តវេនពីឪពុកខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីអ្នកនយោបាយខ្មែរមួយចំនួនអះអាងថាខ្លួនស្រឡាញ់ប្រជាធិបតេយ្យនិងបានបង្កើតគណៈបករៀងៗខ្លួនដើម្បីប្រគល់ប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនតាមរយៈការបោះឆ្នោតក៏ប៉ុន្តែអ្នកវិភាគមើលឃើញថាគណៈបកនៅក្រៅរដ្ឋាភិបាលខ្លះហាក់មិនទាន់មានយុទ្ធសាស្ត្រគ្រប់គ្រាន់ដើម្បីត្រៀមខ្លួនប្រគល់ប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចសម្រាប់ការបោះឆ្នោតឆ្នាំ2023ខាងមុខនៅឡើយទេផ្ទុយទៅវិញថ្នាក់ដឹកនាំគណៈបកនយោបាយមួយចំនួនបានទៅចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចទៅវិញតើអ្នកនយោបាយបង្កើតគណៈបកហើយបែរទៅជាចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចបង្ហាញពីគំរូបែបណាសម្រាប់អ្នកនយោបាយចំនួនថ្មីហើយគណៈបកនៅក្រៅរដ្ឋាភិបាលគូមានយុទ្ធសាស្ត្របែបណាដើម្បីទទួលបានជ័យជំនះក្នុងការបោះឆ្នោតនៅឆ្នាំ2023ខាងមុខបាទសូមលោករនាងរងចាំសាសនាបទសម្ភាសន៍អំពីបញ្ហានេះនៅពេលបន្តិចទៀតប
ាទលោកហេងសួរគឺជាមន្ត្រីវ័យកណ្ដាលម្នាក់ដែលលេចមុខខ្លាំងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកទទួលបានទំនុកចិត្តពីរដ្ឋាភិបាលលោកហ៊ុនសែនឲ្យធ្វើការងារជាច្រើនទាក់ទងទៅនឹងការដោះស្រាយនិងសម្របសម្រួលក្នុងវិស័យកាត់ដេរជាមួយគ្នានេះលោកក៏ជាមន្ត្រីសកម្មមួយរូបនៃគណៈបកកណ្ដាលអំណាចតើលោកហេងសួរមានប្រវត្តិយ៉ាងដូចម្ដេចហើយបានកសាងស្នាដៃអ្វីខ្លះបាទលោកអ្នកនាងក៏នឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិសដាលនៅពេលបន្តិចទៀតដែរបាទលោកនាងជាទីមេត្រីងាកទៅមើលការប្រឡងសញ្ញាបត្របាក់ឌុបនៅថ្ងៃចុងក្រោយនេះវិញបេក្ខជនដែលបានបោះបង់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬហៅថាបាក់ឌុបបណ្ដាលមកពីគុណភាពអប់រំនៅសាលារដ្ឋបានមន្ត្រីសង្គមស៊ីវិលនិងអ្នកតាមដានបញ្ហាសង្គមយល់ឃើញថាកំសោយនៃការពង្រឹងប្រព័ន្ធអប់រំនិងបញ្ហាជីវភាពគ្រូបង្រៀនគឺជាកត្តារារាំងដល់ការសិក្សារបស់សិស្សបាទលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះហេតុផលចម្បងមួយក្នុងចំណោមហេតុផលនានាដែលបណ្ដាលឲ្យបេក្ខជនបោះបង់ចោលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិគឺដោយសារតែពួកគេខ្វះលទ្ធភាពក្នុងការចំណាយលើថ្លៃសិក្សាឬរៀនគួរបន្ថែមម៉ោងបើទោះបីជាការអប់រំចាប់ពីកម្រិតបឋមសិក្សារហូតដល់មធ្យមសិក្សាទុតិយភូមិនៅតាមសាលារៀនរដ្ឋមិនតម្រូវឲ្យបង់ប្រាក់យ៉ាងណាក៏ដោយបេក្ខជនប្រឡងបាក់ឌុបឆ្នាំ2022ម្នាក់រៀននៅវិទ្យាល័យសម្ដេចឪខេត្តបាត់ដំបងមានឈ្មោះហៅក្រៅថាតារាប្រាប់វិទ្យុអេស៊ីស្រីនៅថ្ងៃទី7ខែធ្នូថាលោកបានបោះបង់ចោលការប្រឡងដោយសារតែគ្មានជំនឿចិត្តថាអាចនឹងប្រឡងជាប់ត្បិតលោកបានរៀនគួរបំពន់ក្រៅម៉ោងតែមួយសប្តាហ៍នៅមុនការប្រឡងតែប៉ុណ្ណោះលោកបន្តថាភាគច្រើនមេរៀនដែលគ្រូបង្រៀននៅក្នុងម៉ោងរដ្ឋមិនសូវលម្អិតនិងគ្មានវិញ្ញាសាត្រៀមសម្បូរបែបដូចនៅក្នុងម៉ោងរៀនគួរនោះទេលោកថាលោកធ្លាប់សុំគ្រូបង្រៀនតាមមុខវិជ្ជានីមួយៗរៀនគួរដោយឥតគិតថ្លៃដែរតែលោកបែរជាទទួលបានការរើសអើងនិងមិនពេញចិត្តទៅវិញបបងការប្រឡងឆ្នាំនេះហ្នឹងគឺអត់មានទំនុកចិត្តទៅលើការប្រឡងវិញ្ញាសាដោយសាររៀនក្នុងសាលាម៉ោងរដ្ឋហ្នឹងការអវិជ្ជាសាដែលប្រឡងហ្នឹងគឺមានន័យថាអត់មានចេញក្នុងម៉ោងរដ្ឋផងរៀនសូត្រដែរវិជ្ជាសានោះចេញផ្សេងទៅសម្រាប់ជាថាបោះបង់ការប្រឡងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2022ប្រព្រឹត្តទៅនៅថ្ងៃទី5និងថ្ងៃទី6ខែធ្នូដែលមានបេក្ខជនសរុបជាង120000នាក់ការប្រឡងរយៈពេល2ថ្ងៃកន្លងមកនេះមានបេក្ខជនអវត្តមានសរុបជាង2000នាក់ក្នុងនោះមានស្រីជាង1000នាក់ដោយឡែកបេក្ខជន70នាក់មានបញ្ហាសុខភាពនិង4នាក់សង្ស័យថាឆ្លងជំងឺ COVID-19 ជាទូទៅនៅមុនការប្រឡងមកដល់បេក្ខជនបានត្រៀមខ្លួនទាំងផ្នែកស្មារតីចំណេះដឹងនិងសុខភាពក្នុងនោះបេក្ខជនភាគច្រើនបានស្វាស្វែងរៀនបំពេញវិជ្ជាផ្សេងៗនៅក្រៅម៉ោងសិក្សានៅសាលារដ្ឋមុខវិជ្ជាដែលបេក្ខជនប្រឡងចាំបាច់ត្រូវរៀនគួរបន្ថែមមានដូចជាមុខវិជ្ជាអក្សរសាស្ត្រខ្មែរគណិតវិទ្យាគីមីវិទ្យារូបវិទ្យានិងជីវវិទ្យាជាដើមតម្លៃរៀនបំពន់បន្ថែមនៅក្នុងមុខវិជ្ជានីមួយៗសិស្សត្រូវចំណាយពី1000រៀលទៅ2000រៀលនៅក្នុងមួយម៉ោងឬចន្លោះពី10ដុល្លារទៅ30ដុល្លារនៅក្នុងមួយខែអាស្រ័យទៅលើការកំណត់របស់គ្រូនីមួយៗតាមសាលារៀនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារប្រវិជ្ជាស៊ីស្រីយ៉ាងខ្លីថាអវត្តមានរបស់បេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំនេះគឺបណ្ដាលមកពីបញ្ហាផ្ទាល់ខ្លួនរបស់ពួកគេបេក្ខជនដែលអវត្តមានចំនួន2400គឺដោយសារមូលហេតុបុគ្គលការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិតែងតែមានបេក្ខជនអវត្តមានជារៀងរាល់ឆ្នាំក្នុងនោះកាលពីឆ្នាំ2021កន្លងទៅមានបេក្ខជនអវត្តមានចំនួនជាង4000នាក់និងមានបញ្ហាសុខភាពចំនួន29ករណីក្រសួងអប់រំយុវជននិងកីឡាបានបែងចែកថ្នាក់នៃការប្រឡងជា2ផ្នែកគឺថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមកាលពីឆ្នាំ2011និងបានចាប់ផ្ដើមរឹតបន្តឹងការប្រឡងបាក់ឌុបកាលពីឆ្នាំ2014ដោយមិនឲ្យមានសកម្មភាពលួចមើលលួចចម្លងគ្នាយកទូរស័ព្ទចូលក្នុងបន្ទប់ប្រឡងឬបៃតងវិញ្ញាសានៅមុនការប្រឡងឡើយក្រោមពាក្យស្លោកថាអ្នកចេះគឺជាប់
ការបែងចែកនិងការរឹតបន្តឹងបែបនេះបានធ្វើឲ្យសិស្សានុសិស្សខិតខំប្រឹងប្រែងរៀនសូត្ររហូតដល់មានការរៀនគួរបំពន់ក្រៅម៉ោងបន្ថែមជាពិសេសសម្រាប់ថ្នាក់វិទ្យាសាស្ត្រដែលប្រឡងលើមុខវិជ្ជាគីមីវិទ្យារូបវិទ្យាជីវវិទ្យានិងគណិតវិទ្យាការរៀនគួរក្រៅម៉ោងបន្ថែមគឺជាការចំណាយកាន់តែច្រើនបន្ថែមទៀតទៅលើការសិក្សាបែបជំនាន់ថ្មីដែលអាណាព្យាបាលខ្លះគ្មានលទ្ធភាពគ្រប់គ្រងកូនឲ្យរៀនសូត្របានគ្រប់ម៉ោងឬគ្រប់មុខវិជ្ជានោះឡើយកត្តាជីវភាពគ្រួសារសិស្សនិងភាពទន់ខ្សោយនៃកំណែទម្រង់ប្រព័ន្ធអប់រំបានធ្វើឲ្យមន្ត្រីអង្គការសង្គមស៊ីវិលមួយចំនួនព្រួយបារម្ភថាសិស្សទទួលបានការអប់រំមិនស្មើគ្នាដែលបណ្ដាលឲ្យវិស័យអប់រំនៅកម្ពុជាដើរថយក្រោយប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអូឆាយាវីយល់ឃើញថាការបោះបង់ចោលការប្រឡងនិងការរៀនសូត្ររបស់យុវជនកម្ពុជាកំពុងបង្ហាញពីការដើរថយក្រោយនៃវិស័យអប់រំនៅកម្ពុជាអ្នកស្រីបន្ថែមថាសិស្សានុសិស្សខ្លះមានជីវភាពក្រីក្រឬត្រូវឆ្លៀតធ្វើការជាមួយឪពុកម្ដាយដែលជាហេតុធ្វើឲ្យពួកគេគ្មានលទ្ធភាពនៅក្នុងការរៀនគួរក្រៅម៉ោងបន្ថែមដោយសិស្សដែលមានជីវភាពល្អនោះឡើយអ្នកស្រីជំរុញឲ្យក្រសួងអប់រំដាក់ចេញនូវផែនការសមស្របដើម្បីឲ្យសិស្សមានលទ្ធភាពទទួលបានការអប់រំស្មើគ្នានិងស្នើឲ្យគ្រូបង្រៀនយោគយល់បង្រៀនសិស្សឲ្យបានពេញលេញដោយមិនត្រូវប្រកាន់ថាជាម៉ោងរៀនរដ្ឋឬម៉ោងរៀនគួរបន្ថែមនោះឡើយក្រសួងក៏ដូចរដ្ឋាភិបាលគួរលើកទឹកចិត្តអំលោកគ្រូអ្នកគ្រូដែលគាត់ខំប្រឹងប្រែងបង្រៀនហ្នឹងថាតើកត្តាជីវភាពរបស់គាត់ហ្នឹងអាចគាត់លះបង់ដើម្បីទេចំណេះដឹងឲ្យសិស្សានុសិស្សទេបាទទោះបីជាក្រសួងអប់រំយុវជននិងកីឡាចាប់ផ្ដើមពង្រឹងប្រព័ន្ធអប់រំនៅតាមស្ថាប័នរដ្ឋនិងកែទម្រង់ជាបន្តបន្ទាប់ហើយក៏ដោយក្តីក៏សាលារដ្ឋនៅតែមានកម្រិតនិងតម្រូវឲ្យសិស្សត្រូវចំណាយប្រចាំថ្ងៃមិនខុសពីសាលាឯកជននោះឡើយស្របពេលដែលប្រាក់ខែគ្រូបង្រៀននៅតាមស្ថាប័នរដ្ឋនៅមានកម្រិតនៅឡើយកត្តាទាំងនេះបានបណ្ដាលឲ្យមានគម្លាតកាន់តែឆ្ងាយរវាងសិស្សក្រីក្រនិងសិស្សដែលមានជីវភាពសមរម្យខ្ញុំបានមានរិទ្ធ Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington បាទដំណើរគ្នានឹងស្ដាប់ការផ្សាយវិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook និង YouTube លោកអ្នកនាងក៏អាចស្ដាប់កម្មវិធីផ្សាយរបស់យើងតាមរបស់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិងប៉ុស SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 15.15 MHz ស្មើនឹងកម្ពស់20ម៉ែត្រសូមអរគុណបាទលោកអ្នកនាងជាទីមេត្រីតកតងនឹងបញ្ហាសេដ្ឋកិច្ចវិញធានាគារពិភពលោកណែនាំឲ្យរដ្ឋាភិបាលកម្ពុជាបន្តចាត់វិធានការមួយចំនួនឆ្លើយតបទៅនឹងស្ថានភាពសេដ្ឋកិច្ចក្រោយវិបត្តិជំងឺ COVID-19 និងស្ថានភាពសេដ្ឋកិច្ចសកលលោកដើម្បីកម្ពុជាអាចរក្សាបានកំណើនសេដ្ឋកិច្ចរបាយការណ៍ធានាគារពិភពលោកចេញផ្សាយនៅថ្ងៃទី7ខែធ្នូស្ដីពីបច្ចុប្បន្នភាពស្ថានភាពសេដ្ឋកិច្ចកម្ពុជាខែធ្នូឆ្នាំ2022បានព្យាករណ៍ថាកំណើនសេដ្ឋកិច្ចនឹងកើនដល់4.8% ក្នុងឆ្នាំ2022គឺលើសពី 4.5% ដែលធនាគារនេះបានព្យាករណ៍កាលពីពេលកន្លងទៅចំណែកកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2023វិញធនាគារពិភពលោកព្យាករណ៍ថាអាចនឹងមានកំណើន 5.2% របាយការណ៍ដដែលបញ្ជាក់ថាការព្យាករណ៍ថាមានកំណើនបែបនេះដោយសារសន្ទុះនៃការងើបឡើងវិញនៃសេដ្ឋកិច្ចក្រោយសម័យរាតត្បាតជំងឺ COVID-19 ដោយផ្អែកទៅលើសន្ទុះងើបឡើងវិញនៃវិស័យទេសចរបើទោះបីជាយ៉ាងណាធនាគារពិភពលោកមើលឃើញថាមានកត្តាអវិជ្ជមាននានាដែលកំពុងកើតឡើងលើសកលលោកអាចបង្កហានិភ័យដល់កំណើនសេដ្ឋកិច្ចក្នុងរយៈពេលប៉ុន្មានខែខាងមុខ
ក្នុងនោះមានមូលហេតុចម្បងអាចតាក់ទងទៅនឹងអតិផរណាកើនឡើងពិភពលោកមានកំណើនសេដ្ឋកិច្ចយឺតការផ្គត់ផ្គង់ធម្មពលធ្លាក់ចុះអត្រាការប្រាក់កើនឡើងកាន់តែខ្ពស់ប្រភពដដែលបញ្ជាក់ថាបញ្ហានេះនឹងប៉ះពាល់ដល់កម្ពុជាដែលជាប្រទេសមានទំហំសេដ្ឋកិច្ចតូចបើកចំហចំពោះការធ្វើពាណិជ្ជកម្មនៅខាងក្រៅនិងការវិនិយោគពីបរទេសនៅពេលទីផ្សារនាំចេញដ៏ធំបំផុតគឺសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបចំណែកការវិនិយោគនិងលំហមូលធនទំនោងនឹងថយចុះដោយសារការធ្លាក់ចុះនៅទុនពីប្រទេសចិនធនាគារពិភពលោកណែនាំថាដើម្បីទប់ទល់នឹងឧបសគ្គទាំងនេះកម្ពុជាគួរពង្រឹងមូលដ្ឋានពន្ធជំរុញការលើកកម្ពស់វិស័យសេដ្ឋកិច្ចក្នុងស្រុកជាពិសេសក្នុងការផ្នែកធ្វើដំណើរទេសចរនិងបដិសណ្ឋារកិច្ចដោះស្រាយឧបសគ្គក្នុងខ្សែចង្វាក់ផ្គត់ផ្គង់និងការពង្រីកកម្មវិធីគាំពារសង្គមដែលអាចជួយកាត់បន្ថយភាពក្រីក្របាទលោកនាងជាទីមេត្រីអ្នកខ្លមឺរិះគុណរដ្ឋាភិបាលលោកហ៊ុនសែនករណីជនជាតិចិនអាចដឹកជញ្ជូនសារធាតុគីមីផ្សំកែច្នៃគ្រឿងញៀននិងបើករោងចក្រផលិតនៅកម្ពុជាអ្នកនាំពាក្យគណៈបកកំណត់ការទទួលស្គាល់ថាសមត្ថកិច្ចនៃស្ថាប័នជំនាញនៅមានចន្លោះប្រហោងច្រើនក្នុងការបង្ក្រាបក្រុមឧក្រិដ្ឋជនដែលដឹកជញ្ជូនសារធាតុផលិតគ្រឿងញៀននៅកម្ពុជាបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគិនពលោកសង្កេតឃើញថាបញ្ហាគ្រោះកម្មគ្រឿងញៀនគឺជារឿងកាន់តែស្មុគស្មាញហើយជាដំណើរសង្គមធ្ងន់ធ្ងរដែលបានបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋនិងសង្គមកម្ពុជាជួបបញ្ហាអសន្តិសុខសង្គមជាបន្តបន្ទាប់លោកយល់ថាមូលហេតុដែលរដ្ឋាភិបាលមិនទាន់អាចដោះស្រាយបញ្ហានៃការជួញដូរគ្រឿងញៀននេះដោយសារតែអំពើពុករលួយជាប្រព័ន្ធហើយគ្មានការអនុវត្តច្បាប់ត្រឹមត្រូវឬក៏ដាក់ទោសទណ្ឌលើអ្នកមានលុយមានអំណាចដែលរកស៊ីជួញដូរគ្រឿងញៀននេះបាទសំដៅរដ្ឋាភិបាលនៅតែបណ្តែតបណ្តោយឲ្យហូរនៃគ្រឿងញៀននេះចូលប្រទេសកម្ពុជាកាន់តែច្រើនទៅប្រវត្តិសាស្ត្រនឹងចាទុកជាជាមិនខាននៅពេលដែលគណៈបកកណ្ដាលអំណាចអស់អំណាចទីនឹងចាថាសម័យក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាគឺធ្វើឲ្យប្រទេសកម្ពុជាបន្តគ្រោះមហន្តរាយបន្តគ្រោះថ្នាក់ជាតិគឺការលិចលង់ដោយការជួញដូរមនុស្សការលាងលុយកខ្វក់ហើយនឹងការជួញដូរគ្រឿងញៀនលោកគៀនពលកចង់ឃើញរដ្ឋាភិបាលរំលឹកនៅអនុវត្តច្បាប់ប្រកបដោយដំណាភៀបបើទោះបីជាពួកគេជាបុគ្គលមានអំណាចមានឋានន្តរសក្តិណាក្តីប្រសិនបើរកឃើញថាពួកគេជាប់ពាក់ព័ន្ធនឹងបញ្ហាគ្រឿងញៀនគឺញាត់ធូរមានសមត្ថកិច្ចត្រូវចាត់វិធានការដាក់ទោសទណ្ឌពួកគេឲ្យបានធ្ងន់ធ្ងរតាមផ្លូវច្បាប់ការលើកឡើងរបស់អ្នកខ្លុំមើលបែបនេះក្រោយពីអាញាធូរបង្ក្រាបជនជាតិចិនដែលបានបើករោងចក្រផលិតគ្រឿងញៀននៅកម្ពុជាជាបន្តបន្ទាប់ដល់បានរឹបអូសគ្រឿងញៀនម្ដងម្ដងរាប់រយតោនហើយថែមរកឃើញទីតាំងក្រុមក្រិតជនបើករោងចក្រគ្រឿងញៀនដូចជានៅខេត្តសែននុស្វាយរៀងព្រៃវែងរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺជាដើមកាលពីថ្ងៃទី26មិថុនាអាជ្ញាធរប្រយុទ្ធប្រឆាំងគ្រឿងញៀនបានដកបំផ្លាញសារធាតុញៀននិងសារធាតុគីមីសរុបជាង6តោនក្នុងចំណោមវត្ថុតាងគ្រឿងញៀនសារធាតុគីមីផ្សំនិងសារធាតុគីមីពាក់ព័ន្ធផ្សេងៗដែលរឹបអូសបានមានទម្ងន់សរុបជិត100តោនអាជ្ញាធរដឹងទៀតថាក្នុងឆ្នាំ2020និងឆ្នាំ2021ដែលមានការរីករាលដាល COVID-19 ស្មារតីបង្ក្រាបនិងរឹបអូសគ្រឿងញៀនបានជិត10តោនហើយខាត់ខ្លួនជនសង្ស័យបានជាង30000នាក់ក្នុងនោះស្មារតីបង្ក្រាបបលល្មើសគ្រឿងញៀនបានចំនួនជាង10000ករណីក្នុងឆ្នាំ2020ហើយជាង6000ករណីទៀតក្នុងឆ្នាំ2021ឆ្លើយតបនឹងរឿងនេះអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានទទួលស្គាល់ថាស្មារតីនៃក្រសួងស្ថាប័នផ្នែកប្រយុទ្ធឆាំងគ្រឿងញៀននៅខ្វះចន្លោះប្រហោងក្នុងការបង្ក្រាបគ្រឿងជននិងក្រុមឈ្មួញទុច្ចរិតមួយចំនួនដែលបន្លំសារធាតុគីមីចូលមកកម្ពុជាដើម្បីធ្វើជាគ្រឿងញៀនអក្រកម្មគ្រឿងញៀននេះរាជរដ្ឋាភិបាលមិនចង់ឃើញមិនចង់បានមិនចង់ពាក់ព័ន្ធអីទេណាពីព្រោះយើងមានច្បាប់វិន័យតឹងរឹងដើម្បីទប់ស្កាត់កុំឲ្យមានករណីអក្រកម្មគ្រឿងញៀនហ្នឹងយើងបានហើយតែចោលកាលណាយើងប្រឡោះម្ចាស់ប្រឡោះឬខ្វះខាតដោយប្រការណាមួយចោលតែងតែកើតមានហើយឆ្លៀតឱកាសឆក់ឱកាសដើម្បីបង្កើតបញ្ហាធ្វើជីសម្រាប់ស្រោចដំណាំទន្ទឹមនឹងធ្វើជាជីសម្រាប់កសិកម្មនឹងក៏វាកែច្នៃគ្រឿងញៀនមួយចំនួនដែរបន្លោះប៉ុណ្ណឹងដែរអញ្ញាធមមានសមត្ថកិច្ចលោកមិនបានចាប់អារម្មណ៍តើតោងបញ្ហាគ្រឿងញៀននេះដែរថ្មីថ្មីនេះក៏មានឈ្មោះប្រើប្រាស់រយន្តស្លាកលេខខេមរៈភូមិន្ទដែលជញ្ជូនគ្រឿងញៀនជាង200គីឡូក្រាមហើយឈ្មោះនោះបានរកគេខ្លួនភ្លាមៗក្រោយបាក់ឡាំងក្រឡាប់នៅរាជធានីភ្នំពេញមកទល់ពេលនេះសមត្ថកិច្ចក្រុងភ្នំពេញមិនតំហេតុរបាយការណ៍សង្កេតចុងក្រោយតើតោងទៅនឹងការចាប់ខ្លួនឈ្មោះនោះនៅឡើយទេវិទ្យុអេស៊ីសេរី
មិនតន់អាចតតងអគ្គស្នងការរងនគរបាលជាតិទទួលបន្ទុកប្រចាំល្មើគ្រឿងញៀនលោកម៉ាជីតូដើម្បីសាកសួររឿងនេះបានណឡៃទេនៅថ្ងៃទី7ខែធ្នូជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលប្រជាប្រដ្ឋដើម្បីអភិវឌ្ឍសន្តិភាពលោកយងគឹមអេងមានប្រសាសន៍ថាបញ្ហាគ្រឿងញៀននៅកម្ពុជាហារីរេរ៉ាឆាប់រហ័សតាមពីទីក្រុងរហូតដល់ជនបទដែលជារឿងគួរប្រព្រឹត្តសម្រាប់យុវជនខ្មែរចំនួនក្រោយលោករីគុណថាប្រសិនបើរដ្ឋាភិបាលនៅតែគ្មានយន្តការគ្រប់គ្រងជនជាតិចិនដែលតែងចាត់ទុកកម្ពុជាជាទីតាំងផលិតគ្រឿងញៀននោះលំហូរគ្រឿងញៀននៅកម្ពុជាកាន់តែកើនឡើងបន្ថែមទៀតហើយធ្វើប៉ះពាល់ដល់សង្គមជាតិធ្ងន់ធ្ងរភាពអវិជ្ជមានដែលពាក់ព័ន្ធជាមួយរឿងគ្រឿងញៀនផលិតគ្រឿងញៀនរឿងអីហ្នឹងវាឃើញជាហូហែដែលតានេះដែលយើងធ្វើឲ្យមានការមន្ទិលសង្ស័យទៅលើក្រុមហ៊ុនចិនថាមិនសូវជាមរោស៊ីត្រឹមត្រូវនៅក្នុងប្រទេសកម្ពុជាណាបាទទាំងអស់នេះហើយបើសិនជាពួកគាត់មរោស៊ីមិនត្រឹមត្រូវយើងខ្វះវិធានការច្បាស់លាស់ជាក់លាក់ដើម្បីចាត់លើពួកគាត់ហ្នឹងធ្វើឲ្យយើងខាត់បងវាមិនបានជួយលើកកម្ពស់បញ្ហាសេដ្ឋកិច្ចតែផ្ទុយទៅវិញវាអាចនឹងធ្វើឲ្យរដ្ឋនឹងចំណាយកាន់តែច្រើនសម្រាប់ដោះស្រាយបញ្ហាជនជាតិចិននេះបាទកន្លងទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរសខេងបានប្រតិកម្មខ្លាំងៗចំពោះមន្ត្រីនៃក្រសួងពាក់ព័ន្ធមួយចំនួនដែលបានដល់ជនជាតិចិនដែលជញ្ជូនសារធាតុគីមីផ្សំជាគ្រឿងញៀនជា100តោនចូលមកកម្ពុជាដោយស្របច្បាប់លោកក៏បានបញ្ជាសមាជិកត្រូវស្វែងរកឃើញអ្នកដែលអនុញ្ញាតជនជាតិចិនដឹកសារធាតុគីមីផ្សំកែច្នៃគ្រឿងញៀនចូលមកកម្ពុជាប៉ុន្តែមកទល់ពេលនេះសមាជិកបន្តបង្ហាញមុខមន្ត្រីណាមួយដើម្បីឲ្យមកទទួលខុសត្រូវឬនេះនៅឡើយទេខ្ញុំសនចារថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីលោកនាងទើបបានស្ដាប់សេចក្តីរាយការណ៍របស់លោកសនចារថាបាទជាបន្តទៅនេះគឺតាក់ទងទៅនឹងបញ្ហាអ្នកនយោបាយខ្មែរមួយចំនួនអះអាងថាខ្លួនជាអ្នកស្រឡាញ់ប្រជាធិបតេយ្យនិងបានបង្កើតគណៈបករៀងៗខ្លួនដើម្បីប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនតាមរយៈការបោះឆ្នោតក៏ប៉ុន្តែអ្នកវិភាគមើលឃើញថាគណៈបកនៅក្រៅរដ្ឋាភិបាលខ្លះមិនទាន់មានយុទ្ធសាស្ត្រសម្រាប់ត្រៀមខ្លួនប្រកួតប្រជែងជាមួយនឹងគណៈបកកណ្ដាលអំណាចសម្រាប់ការបោះឆ្នោតឆ្នាំ2023ខាងមុខនៅឡើយទេផ្ទុយទៅវិញមេដឹកនាំគណៈបកនយោបាយមួយចំនួនបានចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចទៅវិញតើអ្នកនយោបាយបង្កើតគណៈបកហើយបែរជាទៅចោះចូលជាមួយនឹងគណៈបកកណ្ដាលអំណាចបង្ហាញពីគំរូបែបណាសម្រាប់អ្នកនយោបាយចំនួនថ្មីហើយគណៈបកនៅក្រៅរដ្ឋាភិបាលគូមានយុទ្ធសាស្ត្របែបណាដើម្បីទទួលបានជ័យជំនះក្នុងការបោះឆ្នោតនៅឆ្នាំ2023ខាងមុខបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះនៅពេលបន្តិចទៀតសូមអរគុណបាទលោកនាងជាទីមេត្រីលោកហេងសួរគឺជាមន្ត្រីវ័យកណ្ដាលម្នាក់ដែលលេចមុខខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះលោកទទួលបានទំនុកចិត្តពីរដ្ឋាភិបាលលោកហ៊ុនសែនឲ្យធ្វើការងារជាច្រើនទាក់ទងទៅនឹងការដោះស្រាយនិងសម្របសម្រួលក្នុងវិស័យកាត់ដេរជាមួយគ្នានេះលោកក៏ជាមន្ត្រីដ៏សកម្មម្នាក់នៃគណៈបកកណ្ដាលអំណាចផងដែរថាតើលោកហេងសួរមានប្រវត្តិយ៉ាងដូចម្ដេចហើយបានសាងស្នាដៃអ្វីខ្លះបាទលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ពីស្ដាររបស់លោកយ៉ងចន្ទរានៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីតាក់ទងទៅនឹងអង្គការសមាគមខ្មែរនៅឯប្រទេសអូស្ត្រាលីនេះគឺសហព័ន្ធខ្មែរអូស្ត្រាលីសាជីវកម្មក្រុងនឹងធ្វើពិធីបុណ្យផ្កាទ្រទ្រង់ទិវាសិទ្ធិមនុស្សអន្តរជាតិនៅថ្ងៃទី10ធ្នូនៅថ្ងៃទី10ខែធ្នូនៅទីស្នាក់ការសមាគមខ្មែររដ្ឋវីកតូរីយ៉ាដើម្បីរៃអង្គាសថវិកាពីសប្បុរសជនជួយដល់បុគ្គលិកនៃក្រុមហ៊ុន Nagaworld ដែលកំពុងប្រឈមបញ្ហាលំបាកផ្នែកជីវភាពនិងរងការរំលោភសិទ្ធិមនុស្សនិងរងការរំលោភសិទ្ធិធ្ងន់ធ្ងរដោយសារតែថៅកែក្រុមហ៊ុនមួយនេះបានបញ្ឈប់ពួកគេពីការងារហើយមកទល់ពេលនេះទាំងថៅកែទាំងភាគីរដ្ឋាភិបាលមិនទាន់ផ្ដល់ដំណោះស្រាយប្រកបទៅដោយយុត្តិធម៌នៅឡើយទេការប្រពៃពិធីនៅថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះក៏ធ្វើឡើងក្នុងគោលបំណងដើម្បីបង្ហាញការគាំទ្រដល់ប្រធានសហជីពប្រចាំក្រុមហ៊ុន Nagaworld គឺកញ្ញាឈឹមស៊ីធដែលត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ឃុំខ្លួនកាលពីថ្ងៃទី26ខែវិច្ឆិកាកន្លងទៅដែរបាទជាបន្តទៅនេះខ្ញុំមានបទសម្ភាសន៍មួយជាមួយនឹងប្រធានសមាគមខ្មែរគឺលោកជាយុហនដូចតទៅបាទសូមជម្រាបសួរលោកជាយុហនបាទបាទជម្រាបសួរក្មួយថាថៃបាទ
បាទអរគុណដែលលោកបានចំណាយពេលនៅជាមួយយើងដល់យប់ជ្រៅដើម្បីផ្ដល់បទសម្ភាសន៍នៅរាត្រីនេះបាទខ្ញុំចង់ឲ្យលោកជួយបកស្រាយបន្តិចតកតងទៅនឹងគម្រោងធ្វើពិធីបុណ្យផ្កាដើម្បីរៃអង្គថាវិការដល់ជួយដល់បុគ្គលិកក្រុមហ៊ុនណាកាវើនឹងថាតើមូលហេតុអីបានជាមានគំនិតបែបនេះបាទដូចជាបងប្អូនទាំងអស់គ្នាបានជ្រាបស្រាប់ហើយថាបុគ្គលិករបស់ Nagavol ដែលនៅក្នុងសហជីពហ្នឹងគឺត្រូវបានគេប្រជុំហ្នឹងទាំងអស់ជាង100នាក់ដូច្នេះអ្នកទាំងអស់ហ្នឹងគឺ4 10ខែទៅហើយហ្នឹងគឺគ្នាគ្មានប្រាក់ខែគ្មានអីទេគេប្រជុំគាត់មកជាភាពអ្នកជាងបាទប៉ុន្តែបច្ចុប្បន្នសល់100នាក់កំពុងធ្វើកតកម្មបាទបាទហើយដោយសារថាជីវភាពរបស់គ្នាហ្នឹងមិនសូវមានប្រកាសដូច្នេះវាមានតែខាងយើងនៅប្រទេសអូស្ត្រាលីឬនៅខាងក្រៅប្រទេសនេះហើយដែលអាចជួយលើកទឹកចិត្តហើយជាពិសេសគឺបើយើងទាំងអស់គ្នាឆ្លាញ់នៅសេរីភាពសិទ្ធិសេរីភាពនិងយុត្តិធម៌ចំពោះបងប្អូនរួមជាតិខ្មែរយើងដែលជាកម្មករធ្វើការឲ្យគេហ្នឹងគឺថាយើងត្រូវតែហ៊ានលះបង់បាទជួយជាថវិកាខ្លះដើម្បីឲ្យគ្នាមានទឹកមាត់ដើម្បីតស៊ូធ្វើការដែលធ្វើបាតកម្មបន្តទៅទៀតបាទហើយជាពិសេសគឺយើងឃើញមែនតើទៅខ្ញុំអណិតកញ្ញាឈឹមសិទ្ធសម្បំណាពីព្រោះថារដ្ឋាភិបាលបានអនុញ្ញាតឲ្យគ្នាមកប្រជុំមួយប្រជុំនេះមិនមែនតែប្រជុំតាប្រទេសអូស្ត្រាលីមួយជាមួយហើយនឹងខ្មែរណាគឺក្នុងមកពិភពលោកពួកដែលញាសាជីពក្នុងមកពិភពលោកនោះមកប្រជុំរួចពេលដែលប្រជុំចប់ត្រឡប់ទៅវិញទៅជាចាប់គ្នាទៅវិញខ្ញុំបានដឹងច្បាស់ថាកញ្ញាសិទ្ធនោះគឺមិនមែនចូលក្នុងគណៈបាណាទេគ្នាគឺជាមេសាជីពនៅក្នុងនាការវងនោះហើយជាពិសេសគឺបានអំពាវនាវដល់យើងទាំងអស់គ្នាដែលប្រជាពលរដ្ឋនៅប្រទេសអូស្ត្រាលីនេះធ្វើយ៉ាងម៉េចដើម្បីឲ្យជួយជាថវិកាខ្លះដើម្បីទៅជួយទ្រទ្រង់ដល់កម្មករទាំងអស់នោះដែលធ្វើការនៅដែលខំធ្វើការតវ៉ាធ្វើបាតកម្មនៅប្រទេសកម្ពុជានេះបាទខ្ញុំយល់ឃើញថាបើសិនជាបងប្អូនហ៊ានបរិច្ចាគម្នាក់តែ50ដុល្លារគឺថាកម្មករទាំងអស់នោះដែលកំពុងតែធ្វើបាតកម្មនោះគឺអាចរួចបានមួយខែចំនួនប្រាក់ខែមួយខែហើយបាទដូច្នេះខ្ញុំបានអំពាវនាវដល់ជាពិសេសគឺសហព័ន្ធខ្មែរអូស្ត្រាលីហើយនៅសមាគមខ្មែរហើយនឹងជាពិសេសគឺអង្គការខ្មែរជាច្រើនទៀតនៅរដ្ឋវីតូរីានេះហើយនឹងខ្ញុំដើរអំពាវនាវតាមវត្តអារាមផងដែរដើម្បីឲ្យលោកជួយអណត្តមេត្តាជួយដល់ដែលសហជីពរបស់នោះពីព្រោះអីយើងឃើញហើយនៅប្រទេសអូស្ត្រាលីនេះសហជីពគឺគេគ្រប់គ្រងសម្បើមណាបាទគេមិនដៅងាយណាទៅដេញសហជីពចោលទេបាទអញ្ចឹងហើយបានថាកម្មវិធីនេះយើងធ្វើនៅថ្ងៃទី10គឺជាថ្ងៃសិទ្ធិមនុស្សអន្តរជាតិហ្នឹងតែម្ដងបាទនៅថ្ងៃទី10ធ្នូគឺថ្ងៃសៅរ៍នៅទីស្ដីការសមាគមខ្មែរចាប់ពីម៉ោង9ព្រឹកទៅដល់ម៉ោង2រសៀលបាទហើយពេលនោះគឺថាយើងមានធ្វើពិធីរាប់បាតពិធីបោះស្គូលហើយវាផ្កាហាប្រគេនប្រសងហើយនឹងជាពិសេសគឺពេលដែលប្រសងនិមន្តឆាន់ហ្នឹងគឺយើងមានថ្លែងសន្ទរកថារបស់ប្រធានអង្គការនានាហើយនឹងជាកិត្តិយសរបស់យើងដែលមកចូលរួមផងដែរបាទបាទតកតងទៅនឹងបញ្ហាវិវាទនៅក្នុងក្រុមហ៊ុនណាកាវើនេះគឺឈានដល់ស្ថានភាពមួយដែលមិនទាន់មានដំណោះស្រាយទេហើយឈានដល់ការស្ថានភាពហ្នឹងកាន់តែតានតឹងទៅជាពិសេសគឺករណីកញ្ញាឈឹមស៊ីថតតែម្ដងដែលបានមកចូលរួមកិច្ចប្រជុំពិភពលោកលើកទី5របស់សហព័ន្ធសហជីពអន្តរជាតិនៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនេះខ្ញុំក៏ដឹងដែរថាលោកជីយហុនក៏ដូចជាលោកអ៊ំហងលីមដែលជាតំណាងរាស្ត្រអតីតតំណាងរាស្ត្រដើមកំណើតខ្មែរអីហ្នឹងហើយនឹងបុគ្គលមួយចំនួនសំខាន់ដែលនៅក្នុងសហគមន៍ខ្មែរហ្នឹងក៏សិតតែបានជួបជាមួយនឹងកញ្ញាឈឹមស៊ីថដូច្នេះហើយបានជា
នៅប្រទេសអូស្ត្រាលីនេះគឺហើយមិនមែនកញ្ញាឈឹមសិទ្ធិមិនមែនបានជួបជាមួយនឹងតំណាងសហគមន៍ខ្មែរមួយចំនួនទេថែមទាំងបានជួបជាមួយនឹងតំណាងរាស្ត្ររបស់អូស្ត្រាលីគឺលោក Julian Hill និងមនុស្សមានកិច្ចប្រជុំសំខាន់សំខាន់ជាច្រើនទៀតហើយក្រោយពេលដែលមានការចាប់ខ្លួននឹងគឺថាមានការបារម្ភច្រើនពីអ្នកពាក់ព័ន្ធនៅក្នុងបុគ្គលសំខាន់សំខាន់នៅក្នុងប្រទេសអូស្ត្រាលីរួមមានតំណាងរាស្ត្ររបស់សភាសហព័ន្ធអូស្ត្រាលីគឺលោក Julian Hill ហើយថែមទាំងមានការលើកឡើងពីស្ថានទូតអូស្ត្រាលីប្រចាំនៅឯកម្ពុជានឹងឲ្យមានការដោះលែងកញ្ញាឈឹមស៊ីថុលឡើងវិញហើយលោក Julian Hill វិញថែមទាំងចាត់ទុកអ្វីដែលបានប្រក្រាបទៅលើកញ្ញាឈឹមស៊ីថុលនេះគឺជាអំពើបាតុវិហេតមួយថែមទៀតរបស់ដែលលោកហៅថាជារបបជើងកាងរបស់លោកហ៊ុនសែនបាទហើយទន្ទឹមនឹងហ្នឹងគឺសហជីពនៅអូស្ត្រាលីសំខាន់សំខាន់ហ្នឹងក៏បានចេញសេចក្តីថ្លែងការណ៍ដែរសម្រាប់លោកវិញថាតើនឹងបន្តធ្វើយ៉ាងណាដែរដើម្បីជំរុញឲ្យមានការដោះលែងកញ្ញាឈឹមស៊ីថោតើតើនឹងមានការស្វែងរកកិច្ចអន្តរាគមន៍ទៅភាគីពាក់ព័ន្ធឬក៏រដ្ឋាភិបាលអូស្ត្រាលីបែបណាបន្តទៀតទេបាទករណីកញ្ញាឈឹមស៊ីថោនេះបាទមែនតើទៅគឺថាយើងទាំងអស់គ្នានឹងមិនអាចបិទភ្នែកមិនធ្វើកោធ្វើថ្លង់មិនគិតពីរឿងនេះបានទេពីព្រោះអីយើងទាំងអស់គ្នាត្រូវតែជួយទៅដល់មេសហជីពនាការពលណាគឺកញ្ញាឈឹមស៊ីថុលនេះផងពីព្រោះអីគ្នាមិនមែនជាគណៈបកប្រឆាំងជាមួយហើយនឹងសម្ដេចហ៊ុនសែនទេមែនតែនបើសិនជាឥឡូវនេះរៀបជិតដល់ពេលបោះឆ្នោតគួរណាស់តែសម្ដេចហ៊ុនសែននឹងតាក់ទាញយកអ្នកខាងដេញនាការពលហ្នឹងដេញសហជីពអីហ្នឹងអ្នកធ្វើការទាំងអស់ហ្នឹងឲ្យចូលជួយដល់គ្នាជួយដោះស្រាយបែបកាលណាជួយដោះស្រាយនៅទំនាស់រវាងសហជីពហើយនឹងមេថៅកែដាកាវលហ្នឹងគឺបាននោះគឺថាខ្ញុំជឿថាពេលបោះឆ្នោតហ្នឹងអ្នកទាំងអស់ហ្នឹងគឺច្បាស់ជាគាំទ្រសម្ដេចហ៊ុនសែនហ្នឹងសម្បើមណាស់បាទហើយជាពិសេសទៅទៀតយើងជាអ្នកនៅក្រៅស្រុកហ្នឹងគឺយើងមិនអាចធ្វើកោធ្វើថ្លង់បានទេយើងត្រូវតែទៀមទាទៅដល់រដ្ឋាភិបាលអូស្ត្រាលីហើយជាពិសេសគឺយើងមានណែតំណែងវាសហព័ន្ធរបស់យើងដោយលោក Julian Hill គឺថាហើយនឹងជាពិសេសគឺនៅខាងរដ្ឋ Victoria យើងមានលោកតំណាងរាស្ត្រលោកតាមិញហៀងដែលដើមកំណើតខ្មែរហ្នឹងក៏យកចិត្តទុកដាក់អំពីរឿងនេះផងដែរបាទដូច្នេះខ្ញុំជឿថាបងប្អូនរួមជាតិខ្មែរយើងទាំងអស់ដែលរស់នៅក្នុងរដ្ឋ Victoria រដ្ឋ Victoria យើងនេះគួរតែជួយខ្លែងឲ្យក្រុមខំប្រឹងធ្វើយ៉ាងម៉េចដើម្បីឲ្យរដ្ឋាភិបាលខ្មែរហ្នឹងគឺមានមេត្តាករុណាដល់កញ្ញាឈឹមស៊ីថោដើម្បីឲ្យដោះលែងកញ្ញាឲ្យបានរួចទុកទោសហើយជាពិសេសគឺឲ្យធ្វើយ៉ាងម៉េចឲ្យដើម្បីមានការចរចាជាមួយនាការវល់ហ្នឹងដើម្បីឲ្យមានការចូលធ្វើការងាររឿងវិញឲ្យបានជាប្រក្រតីបើកាលណាគ្នាបានការងារវិញធ្វើលែងធ្វើបាតកម្មហើយដូច្នេះយើងបានសុខទាំងអស់គ្នាផងបាទហើយយើងចាំសង្ឃឹមថារដ្ឋាភិបាលកម្ពុជានឹងគិតគូរឡើងវិញហើយជាពិសេសគឺគួរតែគិតពីបញ្ហាដែលថារៀបបោះឆ្នោតអាពេលបោះឆ្នោតម្ដងហ្នឹងនៅប្រទេសអូស្ត្រាលីនេះក៏ដោយនៅទីណាក៏ដោយគឺថាគេធ្វើយ៉ាងម៉េចដើម្បីឲ្យប្រជារាស្ត្រហ្នឹងស្ងប់ឲ្យប្រជារាស្ត្រសบายចិត្តឲ្យប្រជារាស្ត្រហ្នឹងមានទំនុកចិត្តបាទទៅលើរដ្ឋាភិបាលទៅលើគណៈបករបស់ខ្លួនហ្នឹងបាទដូច្នេះខ្ញុំសង្ឃឹមយ៉ាងមាំថាសម្ដេចហ៊ុនសែនលោកនឹងយករឿងនេះយកទៅដោះស្រាយបើលោកយករឿងនេះយកទៅជជែកក្រឹងតែបើកអង្គប្រជុំហ្នឹងលោកប្រាប់ថាឲ្យចូលធ្វើវិញហ្នឹងឲ្យចូលធ្វើការវិញហ្នឹងគឺវាចប់ទៅហើយរឿងហ្នឹងវាគ្មានរឿងអីដល់ប្របាក់អពមកគឺថាបណ្ដាលឲ្យចលាចលពេញតាក្រុងភ្នំពេញហើយជាពិសេសគឺថាឲ្យមានធ្វើបាតកម្មរាល់ថ្ងៃកន្លងមកក៏ក្រុមគឧតកោណាការវើនឹងបានស្រែកទាមទារដែរនៅក្បែរភូមិគ្រឹះរបស់លោកហើយថែមទាំងដាក់ញត្តិដាក់អីទៅខាងគឧតកោឡៃរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដាក់ញត្តិទៅខាងរដ្ឋសភាជាដើមប៉ុន្តែរដ្ឋសភាដែលមានតំណាងរាស្ត្រសត្វតាពីគណៈបកកណ្ដាលអំណាចរួមទាំងគឧតកោឡៃលោកនាយរដ្ឋមន្ត្រីហ៊ុនសែននឹងមានការឆ្លើយតបបែបណានៅឡើយទេថែមទាំងមានតំណាងរាស្ត្ររបស់លោកនឹងគឺថែមទាំងចោទប្រកាន់ថាការធ្វើគឧតកម្មនឹងគឺមានការចិញ្ចឹមពីក្រម
អង្គការក្រុមអ្នកពាក់ព័ន្ធក្រុមបរទេសអីមួយចំនួនដើម្បីផ្ដល់លុយផ្ដល់កាក់ឲ្យក្រុមគតកោនឹងឥឡូវហ្នឹងខាងលោកហ្នឹងក៏រីលាយអង្គការថាវិការនឹងជួយទៅដល់ពួកគាត់អីថែមទៀតផងគាត់ថាដោយលោកលើកឡើងមិញអញ្ចឹងថាហេតុអីបានជាមិនដោះស្រាយអីរឿងនេះអញ្ចឹងពីការមើលពីចម្ងាយរបស់លោកវិញថាតើមូលហេតុអីបានជារឿងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនធ្វើមិនដឹងមិនលឺមិនជួយដោះស្រាយទៅដល់គតកោណាកាវលហើយរឿងនេះកាន់តែមានភាពតានតឹងទៅបាទខ្ញុំជឿថាប្រហែលជាមានបញ្ហាខ្លះដែលលោកហ៊ុនសែនបានធ្វើមិនដឹងមិនលឺហ្នឹងហើយខ្ញុំសូមអង្វរកទៅដល់លោកហ៊ុនសែនម្ដងទៀតថាសូមលោកហ៊ុនសែននឹងមេត្តាគិតគូរឡើងវិញពីព្រោះរឿងនេះគឺជារឿងកាពះគឺជារឿងឆ្នាំងបាយរបស់បុគ្គលិក Nagavol ចំនួនជាង100នាក់ហ្នឹងគឺថា100នាក់ហ្នឹងវាតិចណាស់ពីព្រោះអីចំនួនអ្នកធ្វើការហ្នឹងទាំងអស់តាមកញ្ញាឈឹមសថលនិយាយប្រាប់ខ្ញុំហ្នឹងគឺថាដែលវាមានរហូតដល់8000នាក់នោះបាទហើយរឿងអីបានទៅរើសអ្នកដេញថ្មីថ្មីចូលរួចអាគ្នាអ្នកធ្វើការចាស់ហ្នឹងមិនព្រមយកគ្នាអាហ្នឹងបើគិតបើលោកហ៊ុនសែនគិតគូពីរឿងហ្នឹងតែបន្តិចនិយាយប្រាប់ឲ្យណាតកែណាកាវលហ្នឹងយកអ្នកទាំងអស់ហ្នឹងចូលធ្វើការវិញគឺវាចប់ទៅហើយរឿងហ្នឹងហើយលោកក៏ចំណេញខាងផ្នែកនយោបាយផងដែរបាទចុងក្រោយចង់ឲ្យឱកាសលោកមានសារអីអំពីនេះទៅដល់ប្រជាពលរដ្ឋនៅក្នុងប្រទេសអូស្ត្រាលីដើម្បីចូលរួមនៅថ្ងៃទី10នៅក្នុងពិធីរបស់លោកនៅថ្ងៃនេះតើមានសារអ្វីទេបាទបាទខ្ញុំដេញនេះហ្នឹងគឺថាដោយសារអណិតអសូរដេញគ្នាវាអត់មានលុយកាក់ចាយហ្នឹងបានថាសុខចិត្តធ្វើពិធីបុណ្យផ្កានេះបាទពិធីបុណ្យផ្កានេះលុយទាំងប្រមាណហ្នឹងគឺប្រមូលយកទៅជូនទៅដល់អ្នកដែលសហជីពទាំងអស់ហ្នឹងបាទសហជីពនៅវណ្ណាកាវលហ្នឹងបាទគឺលុយហ្នឹងគឺมันយកទៅចែកទៅខាងណាផ្សេងទេគឺថាយកយើងប្រមូលទៅនោះគឺដើម្បីយកទៅជូនទៅដល់កម្មករណាកាវលដែលធ្វើបាតកម្មហ្នឹងបាទហើយមិនមែនថាខ្ញុំហ្នឹងវាមានផលប្រយោជន៍អីណាធ្វើគណៈបកអីអត់ទេពីព្រោះសមាគមខ្មែរគឺជាអង្គការខ្មែរមួយដែលមិនធ្វើនយោបាយគឺអត់ចូលខាងគណៈបកណាទេគឺយើងនៅប្រឡោះកដាលដូច្នេះខ្ញុំសូមអង្វរកសម្ដេចហ៊ុនសែនម្ដងហើយម្ដងទៀតគឺថាសូមមេត្តាដោះស្រាយជួយមេត្តាដោះស្រាយឲ្យគ្នាផងទៅបើកាលណាដោះស្រាយទៅគឺអ្នកអស់ហ្នឹងជាសុខចិត្តគ្នាសុខចិត្តដូចនេះគ្នាក៏វាមានកម្លាំងពលំនិងគ្រប់គ្រងទៅដល់រដ្ឋាភិបាលផងដែរបាទបើមិនធ្វើអញ្ចឹងទេវានាំតែខាតផលប្រយោជន៍ទេហើយជាពិសេសគឺថាចិត្តដល់ពេលបោះឆ្នោតផងបាទហើយសូមជាពិសេសគឺសូមមេត្តាបងប្អូនខ្មែរយើងមេត្តាមកចូលរួមឲ្យបានច្រើនកកនៅថ្ងៃសៅរ៍នេះហើយពេលហ្នឹងគឺខ្ញុំក៏បាននិមន្តលោកប្រសង់ពីខាងវត្តធំវត្តកដាលហើយនិងវត្តតូចផងដែរមកចូលរួមបាទហើយខ្ញុំក៏ដើរខំដើរផ្សព្វផ្សាយទូរស័ព្ទរមិទ្ធភ័ក្រដែលគេមានលុយមានកាក់ហ្នឹងគឺថាធ្វើយ៉ាងម៉េចឲ្យជួយបន្តិចបន្តួចមកដើម្បីយកមកប្រគ្រប់ដើម្បីយកមកជួយទៅដល់បងប្អូនរួមជាតិខ្មែរយើងដែលគ្នាតស៊ូធ្វើបាតកម្មដើម្បីសុំសិទ្ធិដើម្បីមានការងារធ្វើនៅក្នុងនាការវល់វិញតែប៉ុណ្្នឹងទេបាទនេះមិនមែនទៅបាទសូមអរគុណច្រើនបាទដែលបានចំណាយពេលចូលរួមហើយសង្ឃឹមថាសាមពីលនេះរបស់លោកនឹងបានដឹងឮដល់ប្រជាពលរដ្ឋហើយនឹងមានការចូលរួមនៅថ្ងៃទី10ខែធ្នូខាងមុខនៅស្នាក់ការសមាគមខ្មែររដ្ឋវិកតូរីយ៉ាតែម្ដងបាទសូមអរគុណសូមជម្រាបលាលោកជ័យហ៊ុនបាទបាទសូមជម្រាបលាមួយថាថៃបាទហើយសូមអរគុណដល់វិទ្យុអាស៊ីសេរីដែលបានសម្ភាសខ្ញុំនៅថ្ងៃនេះបាទសូមអរគុណជាទីលាបាទអរគុណបាទបាទលោកនាងជាទីមេត្រីលោកហេងសួរគឺជាមន្ត្រីវ័យកណ្ដាលម្នាក់ដែលលេចមុខខ្លាំងជាងគេក្នុងដែលលេចមុខខ្លាំងក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះលោកបានទទួលការទុកចិត្តពីរដ្ឋាភិបាលលោកហ៊ុនសែនឲ្យធ្វើការងារជាច្រើនតាក់ទងទៅនឹងការដោះស្រាយនិងសម្របសម្រួលក្នុងវិស័យកាត់ដេរជាមួយគ្នានេះលោកក៏ជាមន្ត្រីសកម្មមួយរូបនៃគណៈបកកណ្ដាលអំណាចផងដែរតើលោកហេងសួរមានប្រវត្តិយ៉ាងដូចម្ដេចហើយបានសាងស្នាដៃអ្វីខ្លះបាទជាបន្តទៅនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់លោកយ៉ងចន្ទរាដូចតទៅ
លោកហេងសួរគឺជាមន្ត្រីលេខធ្លោមួយរូបទាំងនៅក្នុងជួររដ្ឋាភិបាលនិងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏ប៉ុន្តែលោករងការរិះគន់ខ្លាំងពីសហគមន៍អ្នកគោរពសិទ្ធិមនុស្សថាជាមនុស្សកោងកាចនិងបំពានច្បាប់ក្រោយពីមានសម្លេងបែកធ្លាយដែលគេសន្មតថាជាសម្លេងរបស់លោករៀបរាប់ពីការរៀបចំសម្លាប់ពលករខ្មែរនៅក្រៅប្រទេសដែលហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនលោកហេងសួរកើតនៅឆ្នាំ1974ដែលគិតមកដល់ពេលនេះលោកមានអាយុ48ឆ្នាំហើយលោកកើតនៅរាជធានីភ្នំពេញនិងមានបងប្អូនបង្កើតចំនួន5នាក់ហើយលោកគឺជាកូនច្បងលោកមានកូនចំនួន3នាក់ស្រីម្នាក់និងប្រុស2នាក់កាលពីនៅវ័យកុមារលោកហេងសួរបានរៀននៅសាលាបឋមសិក្សាទួលថ្មនៅក្នុងខេត្តកំពង់ចាមចន្លោះពីឆ្នាំ1981ដល់ឆ្នាំ1987ហើយក្រោយមកលោកបានផ្លាស់មករៀននៅទីក្រុងភ្នំពេញវិញលោកបានបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យជាតិគ្រប់គ្រងនៅក្នុងឆ្នាំ1998លោកហេងសួរបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតពីប្រទេសជប៉ុននិងធ្លាប់ជាប្រធានសមាគមអតីតនិស្សិតខ្មែរពីប្រទេសជប៉ុនចន្លោះពីឆ្នាំ2008ដល់ឆ្នាំ2014លោកហេងសួរបានឡើងរិះសិជាបន្តបន្ទាប់នៅក្នុងក្រសួងការងារពីដំបូងលោកគឺជាអគ្គនាយករដ្ឋបាលនិងហិរញ្ញវត្ថុក្រោយមកក្លាយជាអនុរដ្ឋលេខាធិការនិងចុងក្រោយនេះគឺជារដ្ឋលេខាធិការក្រសួងការងារក្រៅពីនេះលោកជានាយកខុទ្ទកាល័យរដ្ឋមន្ត្រីនិងជាអ្នកនាំពាក្យក្រសួងការងារព្រមទាំងជាសមាជិកដ៏មានឥទ្ធិពលនៃក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបអបរមាលោកហេងសួរគឺជាមន្ត្រីសំខាន់មួយរូបដែលតែងតែតំណាងឲ្យរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេងនៅក្នុងដំណើរការចរចាប្រាក់ឈ្នួលគោលសម្រាប់វិស័យកាត់ដេរជារៀងរាល់ឆ្នាំក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងការងាររូបនេះច្រើនតែមានជំហរផ្អៀងទៅរកថៅកែថ្នាក់ដឹកនាំសហជីពឯករាជ្យដែលធ្លាប់ចូលតុចរចាជាមួយលោកហេងសួររាល់លើកនោះបានពណ៌នាថាលោកជាមនុស្សពូកែឆ្លាតនិងមានសមត្ថភាពក៏ប៉ុន្តែលោកហ៊ានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីតែសម្រេចគោលដៅរបស់ខ្លួនប្រធានសហព័ន្ធសហជីពកម្ពុជាអ្នកស្រីយ៉ាងសុភ័ណ្ឌក៏សម្គាល់ថាលោកហេងសួរគឺជាមនុស្សដែលមានអំណាចធំលំដាប់ទី2នៅក្នុងក្រសួងការងារបន្ទាប់ពីរដ្ឋមន្ត្រីលោកអ៊ិតសំហេងអ្នកស្រីលើកឡើងថាលោកហេងសួរគឺជាមនុស្សមានចំណេះដឹងជ្រៅជ្រះហើយពូកែនិយាយបញ្ចុះបញ្ចូលនិងបត់បែនម្យ៉ាងវិញទៀតលោកគឺជាមនុស្សធ្វើការតាមអារម្មណ៍ដោយពេលខ្លះប្រើភាសាក្រោតក្រៀតនិងបែបសំឡុតគំរាមលើសហជីពឯករាជ្យដែលធ្វើការដើម្បីប្រយោជន៍កម្មករទៀតផងទីមួយខ្ញុំអត់ទុកចិត្តគាត់ទេពួកគាត់បត់បែនលឿនណាហើយបន្ទាប់មកការងារអីក៏គាត់ចេះធ្វើដែរអញ្ចឹងណាទំការក៏និយាយមួយយើងអញ្ចឹងទៅមើលទៅហាក់ដូចស្ដាប់គាត់ដំបូងដូចយើងឆ្លងហ្មងប៉ុន្តែនៅពេលវិភាគមើលយូរយូរទៅគាត់បត់បែនលឿនណាអញ្ចឹងណាខ្ញុំចរចាមួយគាត់ច្រើនឆ្នាំខ្ញុំអាចសន្និដ្ឋានបានថាលើគាត់គាត់ធ្វើការងារឲ្យរដ្ឋាភិបាលសតតាអ្វីដែលរដ្ឋាភិបាលគាត់ធ្វើគាត់អាចធ្វើបានទាំងអស់ក៏អខ្វល់រឿងចំពោះមកគាត់រឿងប្រយោជន៍របស់កម្មករប្រយោជន៍រួមប្រយោជន៍អីក៏អខ្វល់ទេអញ្ចឹងណាក្នុងនាមជាមន្ត្រីជាន់ខ្ពស់ក្រសួងការងារជាញឹកញាប់លោកហេងសួរមិនខ្លាចនៅក្នុងការបង្ហាញជំហរលំអៀងទៅរកក្រុមនាយទុនឡើយក្នុងនោះមានករណីវិវាទនៅក្រុមហ៊ុនបនលបែងកាស៊ីណូ NagaWorld ជាឧទាហរណ៍ស្រាប់ក្នុងពេលកូនករ NagaWorld ដែលមួយចំនួនជាស្ត្រីមានផ្ទៃពោះនាំគ្នាចេញតវ៉ារោគដំណោះស្រាយកាលពីខែធ្នូឆ្នាំ2021លោកហេងសួរបានបង្ហោះសារបែបបញ្ឆិតបញ្ឆៀងថានេះគឺជាតតិចរបស់អ្នករៀបចំបដិវត្តពណ៌លោកចោទថាអ្នករៀបចំតែងតែបន់ស្រន់ឲ្យមានគ្រោះថ្នាក់លើស្ត្រីទាំងនោះដើម្បីបញ្ឆេះកំហឹងមហាជនក៏ប៉ុន្តែតតិចនេះតែងតែត្រូវបានអាជ្ញាធរចាត់ការទៅលើមេខ្លោងនិងជនដៃដល់ដែលអនុវត្តផែនការនេះបានទាន់ពេលវេលាថ្មីបើលោកហេងសួរមិននិយាយចំឈ្មោះទៅលើក្រុមកោតក្រ NagaWorld ក៏ដោយក៏ប៉ុន្តែសារនេះលោកបង្ហោះក្រោយពេលកោតក្រ NagaWorld ជាង 1,000 នាក់នាំគ្នាចេញតវ៉ាដោយសន្តិវិធីនៅខាងមុខក្រុមហ៊ុនជាលទ្ធផលអាជ្ញាធរក្នុងក្រមសន្តិសុខសាលារាជធានីភ្នំពេញបានប្រើអំពើហិង្សាចាប់ទាញនិងចាប់បង្ខំឲ្យកោតក្រឡើងលើរថយន្តក្រុងដឹកចេញពីមុខក្រុមហ៊ុនជាហូហែរហូតដល់កោតក្រម្នាក់រលូតកូននៅក្នុងផ្ទៃជាមួយគ្នានេះតុលាការបានចោទប្រកាន់កោតក្រជាច្រើនអ្នកក្រោមបទចោទមិនសមហេតុផលហើយមេសហជីពកញ្ញាឈឹមស៊ីធត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារជាលើកទី2ងារទៅដំណោះស្រាយវិញក្រុមកោតក្រឲ្យដឹងថាក្រសួងការងារដែលមានទួនាទីជាអាជ្ញាកណ្ដាលនោះបែរជាឈរនៅខាងក្រុមហ៊ុនហើយបង្ខំឲ្យពួកគាត់ទទួលយកសំណងដែលមិនសមស្របទៅតាមច្បាប់ការងារអ
នុប្រធានសហជីពទ្រទ្រង់សិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Naga World កញ្ញាឈឹមសុខនជឿជាក់ថាសាររបស់លោកហេងសួននេះប្រៀបបានទៅនឹងការបាក់ដៃឲ្យទៅក្រុមអាជ្ញាធរដើម្បីបង្ក្រាបទៅលើក្រុមកោតក្រហើយបង្ហាញថាក្រសួងការងារលំអៀងទៅរកក្រុមហ៊ុនបាត់ទៅហើយអត្តចរិតរបស់គាត់មិនមែនជាអ្នកសម្របសម្រួលទេគឺគាត់គំរាមកំហែងនិយាយជាក់ស្ដែងពួកគាត់លើកយកស្ត្រីមានផ្ទៃពោះអីស្ត្រីមានផ្ទៃពោះហ្នឹងគាត់ក៏ជាបុគ្គលិកដែរគាត់ក៏ត្រូវការទៀនទាសិទ្ធគាត់ក៏ត្រូវការទៀនទាភាពយុត្តិធម៌ដែរពួកគាត់ធ្វើការនៅកន្លែងហ្នឹងអញ្ចឹងមិនមែនថាយកហេតុផលហ្នឹងមកចោទថាពួកខ្ញុំធ្វើបដិវត្តពណ៌អីបើនិយាយពីនីតិវិធីកោតកម្មវិញធ្វើឡើង8ខែមកធានតកោតកម្មគឺអីបានស្ដីពីកោតកម្មហ្នឹងកោតកម្មខុសច្បាប់កេរឈ្មោះរបស់លោកហេងសួរបានល្បីរន្ទឺពេញមួយស្រុកខ្មែរនិងហៀរទៅដល់សហគមន៍ខ្មែរនៅក្រៅប្រទេសថែមទៀតនៅពេលសារសម្លេងរយៈពេលជាង1នាទីត្រូវបានគេចែកចាយប្រងព្រឹត្តលើបណ្ដាញសង្គមកាលពីខែតុលាឆ្នាំ2018សារសម្លេងដែលគេជឿថាជារបស់លោកហេងសួននោះនិយាយអំពីគម្រោងជួលក្រុមជើងកាងដើម្បីវាយធ្វើបាបក្រុមពលករខ្មែរនៅក្រៅប្រទេសដែលគ្រប់គ្រងគណៈបកប្រឆាំងពីនិតមើលហើយយើងនៅក្នុងដែលជាមានស្គាល់បណ្ដាញខណៈតែចាប់ដើមធ្វើដូចនៅកូរ៉េយើងរកពួកជើងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជើងកាងទៅវាយវាទៅហើយជើងកាងត្រឡប់មកវិញយើងចាំធ្វើម៉េចអាមួយនឹងវាបកាច់បកិននៅនោះចុះហើយបើអាជើងកាងនឹងគេមិនដែរចាប់ដាក់គុកនៅសុកជីទេហ្នឹងគេចាប់បានតិចគេបលែងមកឲ្យជាប់គុកសុកយើងចាំមកដល់សុកយើងចាប់យើងចាំរឿងនេះមិនដែរជិះសោចបានទេហើយច្រើនដងហើយលើកមុនយើងមិននិយាយប៉ុន្តែលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកតែវាបានហើយបងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើពីការងារនឹងបែបអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍របស់ខ្មែរកាលនោះលោកហេងសួរបានបដិសេធសារសម្លេងនេះតាមរយៈប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលហើយលោកចោទថាក្រុមគណៈបកប្រឆាំងគឺជាអ្នកប្រឌិតរឿងនេះដើម្បីវាយប្រហារលើរូបលោកក៏ប៉ុន្តែបើទោះជាលោកខំប្រឹងប្រកែកយ៉ាងណាក្តីក៏ប្រភពមួយចំនួនបញ្ជាក់ថាសារសម្លេងនេះគឺពិតជារបស់លោកមែនប្រធានចលនាសង្គ្រោះជាតិនៅជប៉ុនលោកហៃវ៉ាណាជឿជាក់ថាសារសម្លេងនេះគឺជារបស់លោកហេងសួរដោយមិនមានការកាត់តអ្វីនោះទេពីព្រោះលោកទទួលបានសារនេះពីប្រភពនៅក្នុងក្រុម Telegram រវាងមន្ត្រីក្រសួងការងារនិងភ្នាក់ងារបញ្ជូនពលករទៅប្រទេសជប៉ុនលោកថាសារនេះបង្ហាញថាលោកហេងសួរគឺជាមនុស្សកោងកាចនិងអមនុស្សធម៌ខ្ញុំមិននឹកស្មានថាគាត់មានចរិតមិនចុះសោះតាំងពីឃើញសារនោះមកគឺខុសខើមែនតើមនុស្សរូបរាងចឹងតើវាមិនគួរណាគាត់យំខ្នងបែបហ្នឹងគឺខ្ញុំមានការស្ទាក់ផ្អើលហើយមានការតបស្ដាយបើសិនជាយើងនិយាយបែបពុទ្ធសាសនាវិញគឺថាចិត្តមនុស្សអាក្រក់កើតមកចឹងអាក្រក់ដល់មកធ្វើអាក្រក់ចឹងទៀតចិត្តប្រនឹងការទៅជាស្អីទេលោកហៃវ៉ាណាឲ្យដឹងទៀតថាការងារស្នូលសំខាន់មួយទៀតរបស់លោកហេងសួរគឺការគ្រប់គ្រងភ្នាក់ងារឬពួកមេខ្សលបញ្ជូនពលករទៅក្រៅប្រទេសលោកចោទថាតាមរយៈការងារនេះលោកហេងសួរទទួលបានប្រយោជន៍ជាលុយកាក់ពីភ្នាក់ងារបញ្ជូនពលករហើយអាចប្រើប្រាស់ពួកគេដើម្បីគៀបសង្កត់ឬក៏ធ្វើទុកបុកម្នេញទៅលើពលករណាដែលគ្រប់គ្រងគណៈបកប្រឆាំងនៅក្រៅប្រទេសទៀតផងក្រុមហ៊ុនដែលអាចជួលមកបានតើមានលុយ $100,000ទោះតែពួករបស់គាត់អស់នឹងមានលុយ $100,000មកពីណាទៅក៏ពីគេអញ្ចឹងវាអាចកាលឡើងរឿងពពលមួយបានបាទថាតែជួលទី10,000ឬក៏20,000ហ្នឹងតែហិញជួលទីអីក៏អត់អាចដឹងបានហ្នឹងទី1ទី2គាត់ទីពីលើពលករនឹងមនុស្សជាក្នុងម្នាក់គាត់ទីប្រហែលព្រោះយើងនិយាយថាម្នាក់ក្នុងគាត់ទីមួយខែតែ100ឯងនឹងគាត់មានអីខ្លះទៅក្នុងហ្នឹងឯងចឹងរឿងហ្នឹងវាជារឿងមួយដែលយើងអាចធ្វើការសង្កេតទៅពេលរបបនឹងវាផុតរលត់ទៅបាទកន្លងទៅมันធ្លាប់មានព័ត៌មានបែកធ្លាយពីទ្រព្យសម្បត្តិរបស់លោកហេងសួរនោះទេហើយលោកក៏មិនបានសម្ញែងទ្រព្យសម្បត្តិហឺហាដោយមន្ត្រីមួយចំនួនទៀតនោះដែរក៏ប៉ុន្តែភរិយារបស់លោកឈ្មោះសោមរស្មីគឺជាម្ចាស់សន្តាគារធំមួយនៅក្បែរឆ្នេរអូត្រេសខេត្តប្រសេះហនុដែលអាចមានតម្លៃដល់រាប់លានដុល្លារឯណោះបើតាមការបង្ហោះលើ Facebook ផ្ទាល់ខ្លួនភរិយារបស់លោកហេងសួរក៏ជាអ្នកជំនួញអចលនវត្ថុម្នាក់ផងដែរដែលគាត់បានបង្ហោះសារលក់ដីនិងលក់ផ្ទះនៅលើ Facebook ជាបន្តបន្ទាប់វិទ្យុអាស៊ីសេរីបានព្យាយាមតាក់ទងលោកហេងសួរជាច្រើនដងដើម្បីសុំការបកស្រាយរឿងនេះតែមិនទទួលបានការឆ្លើយតបនោះទេរហូតមកដល់ម៉ោងផ្សាយនេះ
ក៏ប៉ុន្តែជំវិញការលើកឡើងទាំងឡាយពាក់ព័ន្ធទៅនឹងលោកហេងសួននេះតំណាងគណៈបកប្រជាជនកម្ពុជាលោកសុកអេសានចាត់ទុកថាទាំងនេះគឺជារឿងដែលមិនអាចយកជាការបានឡើយតែគាត់មនុស្សល្អអានឹងនិយាយរួមគាត់មនុស្សល្អគាត់ធ្វើការត្រឹមត្រូវណាទៅតាមទូនាទីភារកិច្ចដែលរាជរដ្ឋាភិបាលបកគលឲ្យគាត់ដែលគណៈបកបកគលជូនគាត់បាទបើសិនណាជាឯកឧត្តមហេងសួរទៅធ្វើសកម្មភាពដល់មានការកំព្រៀងកំផែងដល់ពលករក្រៅអញ្ញាធរគេនឹងចាត់វិធានការឲ្យប៉ុន្តែយើងមានសិទ្ធិអីទៅគ្រប់ដណ្ដប់ទៅលើឯករាជ្យអធិបតេយ្យភាពរបស់ប្រទេសតន្ត្រីវាអត់មានទីតាក់ទងទៅនឹងទួលនីតិរបស់លោកហេងសួរនៅក្នុងជួរបកវិញលោកគឺជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជានិងជាមនុស្សជំនិតរបស់លោកហ៊ុនម៉ាណែតលោកគឺជាប្រធានក្រុមការងាររៀបចំអង្គការចាត់តាំងយុវជនគណៈបកប្រជាជនកម្ពុជានៅទ្វីបអាស៊ីខាងកើតនិងអាគ្នេយ៍នៅក្នុងទួលនីតិនេះលោកជំនួសមុខឲ្យលោកហ៊ុនម៉ាណែតនៅក្នុងការគៀកោបង្កើនការគ្រប់គ្រងឲ្យគណៈបកប្រជាជនកម្ពុជានៅក្នុងមជ្ឈដ្ឋានសហគមន៍ខ្មែរដែលរស់នៅនិងធ្វើការនៅក្នុងប្រទេសកូរ៉េជប៉ុនម៉ាឡេស៊ីនិងប្រទេសថៃលោកហេងសួរបានឡើងចុះប្រទេសទាំងនេះជាញឹកញាប់ដើម្បីពង្រឹងសកម្មភាពបកក៏ប៉ុន្តែលោកសុកអេសានបានថ្លែងការពៀថាបេសកកម្មនេះមិនបានប្រើប្រាស់ថវិកាជាតិនោះទេលោកហេងសួរគឺជាមនុស្សបដូផ្ដាច់នឹងគណៈបកប្រជាជនកម្ពុជាជាពិសេសជាមួយនឹងលោកហ៊ុនម៉ាណែតនៅពេលដែលលោកហ៊ុនសែនប្រកាសរៀបចំការបោះឆ្នោតផ្ទៃក្នុងបកដើម្បីជ្រើសរើសលោកហ៊ុនម៉ាណែតជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេននោះលោកហេងសួរមិនបានរួញរានៅក្នុងការបង្ហាញជំហរគាំទ្រលោកហ៊ុនម៉ាណែតជាសាធារណៈនោះឡើយលោកបានចេញញត្តិគាំទ្រភ្លាមៗនិងបានចេញសារលិខិតអបអរជាបន្តបន្ទាប់ក្រោយពេលលោកហ៊ុនម៉ាណែតត្រូវបានជ្រើសរើសជាបេក្ខជននាយករដ្ឋមន្ត្រីបន្តវេននៃគណៈបកប្រជាជនកម្ពុជាជាផ្លូវការអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនទាន់អាចបញ្ជាក់បានថាតើលោកហេងសួរនឹងទទួលបានតួនាទីជាអ្វីនោះទេប្រសិនបើលោកហ៊ុនម៉ាណែតក្លាយជានាយករដ្ឋមន្ត្រីនៅថ្ងៃអនាគតក៏ប៉ុន្តែបើតាមឥទ្ធិពលរបស់លោកនៅក្នុងក្រសួងនិងនៅក្នុងជួរបកលោកហេងសួរទំនងជានឹងក្លាយជារដ្ឋមន្ត្រីក្រសួងការងារនៅពេលខាងមុខឬមួយលោកអាចនឹងឡើងធំជាងនេះទៅទៀតក៏ថាបានអាស្រ័យទៅលើគុណសម្បត្តិនិងភាពបដូរផ្ដាច់ជាមួយនឹងមេរបស់លោកគឺលោកហ៊ុនម៉ាណែតខ្ញុំយ៉ងច័ន្ទដារាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីលោកនាងទើបតែបានស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ងច័ន្ទដារាបាទលោកនាងជាទីមេត្រីអង្គការលីកាដូស្នើឲ្យរដ្ឋាភិបាលបិទមណ្ឌលសង្គមកិច្ចព្រៃស្ពឺរបស់រដ្ឋបន្ទាប់ពីរកឃើញអ្នកជាប់ឃុំនៅក្នុងមណ្ឌលនេះបានស្លាប់ដោយសារការឃុំខ្លួនមិនត្រឹមត្រូវជាបន្តបន្ទាប់មន្ត្រីសង្គមស៊ីវិលយល់ឃើញថារដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធគួរបិទមណ្ឌលសង្គមកិច្ចទាំងឡាយណាដែលរំលោភសិទ្ធិមនុស្សដោយមានការឃុំខ្លួននិងការធ្វើទារុណកម្មមនុស្សអង្គការការពារសិទ្ធិមនុស្សនេះថារដ្ឋត្រូវធានានូវសិទ្ធិរស់រានមានជីវិតរបស់ប្រជាពលរដ្ឋបើទោះបីជាពួកគេមានមុខរបរអ្វីក៏